សួស្តីជំរាបមកកាន់ Channel Ms Shawna Leang Official ដែលនៅក្នុងវីដេអូនេះគឺខ្ញុំនាំមកជូនអ្នកទាំងអស់គ្នានៅបទចម្រៀងថ្មីមួយបទទៀតដែលនេះគឺជាបទចម្រៀងដែលខ្ញុំចូលចិត្តតែម្ដងអញ្ចឹងបទចម្រៀងនេះភ្លេចដាក់នៅក្នុងចំណងជើងអូខេចំណងជើងរបស់យើងគឺយើងអានថាកក់ខខ្ញុំភ្លេចបានដាក់ pin in នៅលើហ្នឹងអូខេកក់ខដែលពាក្យថាកក់ខហ្នឹងគឺយើងអាចបកប្រែបានថា traveler ជាភាសាអង់គ្លេសហើយជាភាសាខ្មែររបស់យើងគឺយើងអាចបកប្រែបានថាដូចថាអ្នកដំណើរអញ្ចឹងណាមានថាដូចគ្រាន់តែគេមកឆ្លងកាត់មួយផ្លែតអូខេអ្នកដំណើរចឹងនេះគឺជាវីដេអូភាគ1កុំភ្លេចអ្នកទាំងអស់គ្នា100 like បានខ្ញុំធ្វើការអាប់ឡូតនៅភាគ2សម្រាប់អ្នកទាំងអស់គ្នានៅសប្តាហ៍ក្រោយបើសិនជាអត់បាន100 like ទេអ្នកទាំងអស់គ្នាអាចធ្វើការរងចាំតាមនឹងទៅអូខេតោះឥឡូវខ្ញុំធ្វើការអានជាមុនសិនហើយខ្ញុំនឹងច្រៀង verse នេះបទនេះគឺជាបទចម្រៀងខ្ញុំចូលចិត្តប៉ុន្តែខ្ញុំអត់ធានាបានថាខ្ញុំអាចច្រៀងអានឹងបានអត់ទេដោយសារតែបទនេះវាតឹងមែនតើហើយអធិស្ឋានចំពោះការតសេផងអាខ្លះគឺស្អាតទេដោយសារដៃមិនច្រៀងអូខេតោះ没有谁能够想到你会出现我身旁也许是命运开的玩笑不敢太靠近你的身边怕你会嫌烦只有一个人默默孤单 OKបទចម្រៀងនេះគឺជាការច្រៀងរបស់អ្នកចម្រៀងដែលមានឈ្មោះថាអាហានគាត់ខបទគាត់គឺព្រោះមែនតើតោះឥឡូវយើងធ្វើការមើលទៅកាន់ពាក្យមួយចំនួនសិនមុននឹងខ្ញុំធ្វើការច្រៀងឲ្យស្ដាប់អូខេ没有បកប្រែថាមិនមានមិនមានអាហ្នឹងគឺខ្ញុំគិតថាអ្នកនរគ្នាប្រហែលដឹងហើយពាក្យ没有ហ្នឹងពាក្យវាធម្មតាទេ没有មិនមាន谁នរណាចឹងការបកប្រែរបស់ភាសាចិនពេលខ្លះវាស្តៀងជាមួយនឹងភាសាខ្មែររបស់យើងដែរទម្រង់នៃការសរសេរគឺស្តៀងគ្នាចឹង没有谁能够នេះមានន័យថាគ្រប់គ្រាន់ទេគ្រប់គ្រាន់够了គ្រប់គ្រាន់ហើយទេចប់ហើយគ្រប់គ្រាន់ហ្មងហើយ想到នេះគិតដល់ទេចឹង没有谁能够想到មិនមាននរណាម្នាក់អាចគិតនឹកគ្រប់គ្រាន់ទៅដល់ចុចអូខេតទៀត你会អ្នកអាច你会出现ហើយ出现នេះដូចថាយើងបង្ហាញខ្លួនណា show ចឹងមានន័យថាបង្ហាញនឹងឯងគេបង្ហាញខ្លួន身旁ហើយ身旁នេះគឺវាស្តៀងជាមួយនឹងពាក្យ身边ដែរដែលនិយាយអាចថាខ្លួនប្រាណអីចឹងទៅហើយចឹងខ្លួនប្រាណចឹងមិននឹកស្មានមិនមាននរណាម្នាក់អាចគិតនឹកឃើញទៅដល់គ្រប់គ្រាន់ដល់ថាអ្នកនឹងអាចបង្ហាញខ្លួនប្រាណរបស់អ្នកនៅក្បែរខ្ញុំអញ្ចឹងទៅហើយ你会出现我身旁ហើយមានន័យថាអត្តន័យហ្នឹងគឺចង់សំដៅថាមិននឹកស្មានថាគេហ្នឹងអាចនឹងបង្ហាញខ្លួននៅក្បែរខ្លួនរបស់ម្នាក់ហ្នឹងហើយតទៀត也许ហើយពាក្យថា也许បកប្រែថាប្រហែលគេប្រហែល是គឺជា命运ហើយពាក្យថា命运នេះគឺព្រំលិខិត fate គេព្រំលិខិត开的玩笑ពាក្យ开的玩笑វាមកពីពាក្យថា开玩笑ដែលពាក្យថា开玩笑គឺបកប្រែថាលេងសើច just kidding គេដូចថាយើងលេងសើចចឹងនិយាយលេងហើយ也许是命运开的玩笑ប្រហែលជាព្រំលិខិតលេងសើចទេអូខេ不敢ការនេះបកប្រែថាហ៊ានដល់ពេល不敢មិនហ៊ាន太靠近ហើយ靠近នេះក្បែរហ្មងក្បែរ靠近你的身边ហើយ你的身边ខ្លួនអ្នកគេខ្លួនអ្នក你的身边នេះស្តៀងមួយ身旁នេះដែរគេ身边ហើយ不敢太靠近你的身边មិនហ៊ាននៅក្បែរខ្លួនអ្នកទេ怕你ហើយ怕ខ្លាចគេ怕你会嫌烦ហើយ嫌烦នេះដូចថារំខានណាការរំខានឬក៏ការរំខានអូខេខ្លាចអ្នកមានអារម្មណ៍ថារំខានឬក៏ខ្លាចធ្វើឲ្យរំខានអ្នកអូខេខ្លាចធ្វើឲ្យរំខានអ្នកអត់ហ៊ាននៅក្បែរខ្លួនអ្នកឯងខ្លាចធ្វើរំខានអ្នកអញ្ចឹង只有ត្រឹមតែឬក៏ត្រឹមមានឬក៏ត្រឹមតែអូខេត្រឹមមានហើយ一个人ត្រឹមមានតែឯងហ្នឹងទៅ默ហើយ默នេះស្ងាត់គេស្ងាត់បើខ្មែរយើងគឺមានលេខតូចិនអត់ទេគេdoubleពាក្យដើម្បីបង្ហាញពីសកម្មភាពជាលេខតូហើយអញ្ចឹង默孤單ហើយ孤單នេះ single
lonely โอเค lonely 孤单 lonely นะ lonely ដូចថាយើង single ទៅ lonely 孤单很孤单អូខេអញ្ចឹងខ្ញុំនឹងធ្វើការច្រៀងតែម្ដងទៅចំពោះ verse មួយហ្នឹងវារៀងពិបាកបន្តិចប៉ុន្តែសង្ឃឹមថាអ្នកនរគ្នាអត់មានបញ្ហាព្រោះខ្ញុំមិនមែនអ្នកចម្រៀងទេហៅ没有谁能够想到你会出现我身旁也许是命运开的玩笑不敢太靠近你的身边怕你会嫌烦自由一个人默默孤单អូខេនេះគឺជាភាគ1អញ្ចឹងកុំភ្លេចណាអ្នកនរឲ្យបាន100 like បាទខ្ញុំធ្វើការអាប់ឡូតនៅភាគ2នៃបទចម្រៀងហ្នឹងអញ្ចឹងអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាជួបគ្នានៅពេលក្រោយទៀត See you next time and I love you bye